14ឆ្នាំខាងមុខទៀតខេត្តព្រះសីហនុនឹងក្លាយទៅជាច្រកទ្វារអន្តរជាតិនិងជាទីក្រុងដ៏ធំមួយនៅក្នុងតំបន់អាស៊ានដើម្បីសម្រេចបាននូវចក្ខុវិស័យផែនការមេដើម្បីអភិវឌ្ឍខេត្តព្រះសីហនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងកម្ពុជានឹងអនុវត្តជា2ដំណាក់កាលដោយដំណាក់កាលទី1ចាប់ពីឆ្នាំ2025ដល់ឆ្នាំ2028ផ្តោតទៅលើការធ្វើសមរណកម្មខេត្តព្រះសីហនុទៅក្នុងប្រព័ន្ធពាណិជ្ជកម្មក្នុងតំបន់ការពង្រីកមុខងារភស្តុភារកម្មនិងវិស័យទេសចរព្រមទាំងការធ្វើឲ្យប្រសើរឡើងនៅទីក្រុងចាស់ដែលមានតម្លៃបន្ថែមខ្ពស់និងអភិវឌ្ឍតំបន់ថ្មីរួមទាំងការតេទៀងការវិនិយោគដំណាក់កាលទី2ចាប់ពីឆ្នាំ2029ដល់ឆ្នាំ2038ខេត្តព្រះសីហនុនឹងពង្រឹងទូននីតិរបស់ខ្លួនជាច្រកទ្វារជាតិនិងជាទីក្រុងមជ្ឈមណ្ឌលនៅក្នុងតំបន់លើវិស័យហិរញ្ញវត្ថុពាណិជ្ជកម្មការអភិវឌ្ឍឧស្សាហកម្មការដឹកជញ្ជូននិងបច្ចេកវិទ្យាទីក្រុងបៃតងនិងទីក្រុងឆ្លាតវៃព្រមទាំងជាខេត្តដែលមានចំណូលខ្ពស់ផងដែរ។